ក្នុងផលិតកម្មរបស់លោកហុងសវណ្ណរាសូមណែនាំផលិតផលសន្សំផលច្រើនពីហាប់ការកសិករដែលប្រអប់ប្រាកាសប្រាក់ខ្ពស់រហូតដល់5.5%នឹងលក្ខខណ្ឌបកប្រាក់ងាយស្រួលតារាចម្រៀងរូបស្រស់សង្ហាសំនៀងផ្អែមដែលពុកម៉ែបងប្អូនស្គាល់ថាជាម្ចាស់បុតសូមជួបអូនគ្រប់ជាតិដែលមានឈ្មោះហៅថាជួបសុភាមានស្រុកកំណើតនៅភូមិចន្លត់ណៃឃុំបឹងណៃស្រុកព្រៃឈើខេត្តកំពង់ចាមមានបងប្អូនបង្កើតចំនួន2នាក់ប្រុសម្នាក់និងស្រីម្ន